បាទសួស្តីបងប្អូនបាទសូមធ្វើវីដេអូបន្តចប់ពីកោទាំង2ការរបស់សំព្រះបាទនេះគឺការចុងក្រោយក្នុងចំណោមការទាំង2បាទគឺ future perfect continuous tense បាទអនាគតកាលបរិបូរណ៍កំពុងបន្តបាទក្នុងទី1 possessive structure ទំនងស្របមាន subject បូក will បូក have បូក been បូក be one be one គឺកិច្ចសព្ទដែរក្នុងទី1លោក ing ទី2 negative structure ទម្រង់បដិសេធមាន subject បូក will not បូក been បូក be one បូក ing ក្នុងទី3 interrogative structure ទម្រង់សំណួរ will បូក subject បូក have បូក been បូក be one បូក ing ខាងក្រោមគឺនិយមន័យបាទ future perfect continuous tense can be used to describe an ongoing action situation that will last for a specific time in the future បាទអតីតសន្ទុះអនាគតកាលបរិបូរណ៍កំពុងបន្តត្រូវបានគេប្រើដើម្បីពិពណ៌នាអំពីសកម្មភាពស្ថានភាពកំពុងដំណើរការដែលនឹងបន្តសម្រាប់រយៈពេលជាក់លាក់មួយនាពេលអនាគតកាលបាទក្រោយគឺឧទាហរណ៍ CV have been living in Cambodia for years at that point I will not have been living in Cambodia for 10 years VC have been playing soccer for a year by December បាទនេះការចុងក្រោយគេបាទអញ្ចឹងតោះមកខ្ញុំធ្វើវីដេអូសង្ខេបការចំនួន present ចំនួន4 future ចំនួន4 past ចំនួន4 4 3ដង12បាទអរគុណសូមជម្រាបលា